ជម្រាបសួរនេះគឺជាកិច្ចសម្ភាសន៍រវាងនាងខ្ញុំជាមួយនឹងលោកអោមសេងបូរ៉ាដែលជាដៃគូសម្របសម្រួល SME One Asia Award ឆ្នាំ2012ចា៎ហើយជម្រាបជូនអស់លោកផងដែរថា SME One Asia Award ឆ្នាំ2012នេះគឺចាប់កំណើតតាំងពីឆ្នាំ2011នៅប្រទេសសិង្ហបុរីហើយថ្មីថ្មីនេះកាលពីថ្ងៃទី19ខែកក្កដាឆ្នាំ2012នេះគឺមានក្រុមហ៊ុនចំនួន4ដែលក្រុមហ៊ុនជា SME នៅក្នុងប្រទេសកម្ពុជាបានទទួលបានពានរង្វាន់ឆ្នើមនៃសហគ្រាសនៅក្រៅប្រទេសរបស់ប្រទេសសិង្ហបុរីក្នុងចំណោម66ក្រុមហ៊ុនដែលទទួលបានពានរង្វាន់នេះចា៎ហើយដើម្បីឲ្យអស់លោកលោកស្រីកាន់តែជាច្បាស់អំពីពានរង្វាន់នេះថាតើចាប់កំណើតយ៉ាងដូចម្ដេចហើយថាតើធ្វើយ៉ាងណាដើម្បីចូលរួមនៅក្នុងការប្រកួតពានរង្វាន់នេះយើងខ្ញុំសូមក្រុមអញ្ជើញអស់លោកលោកស្រីទទួលស្ដាប់ជាមួយនឹងកិច្ចសភារវាងនេះខ្ញុំជាមួយនឹងលោកអំសេងបូរ៉ាចាស់សូមជម្រាបសួរលោកចាស់សូមជម្រាបសួរលោកស្រីចាស់នេះខ្ញុំមានការចាប់អារម្មណ៍ហើយនេះខ្ញុំជឿជាក់ថាអស់លោកលោកស្រីមួយចំនួនទៀតក៏ចាប់អារម្មណ៍ជាមួយនឹង SME One Asia Award ឆ្នាំ2012នេះដែរចាស់ហើយនេះខ្ញុំចង់ជម្រាបសួរលោកថាតើក្រុមហ៊ុនចំនួន4នេះដែលទទួលបានពានរង្វាន់ហ្នឹងថាមានក្រុមហ៊ុនណាខ្លះដែរចាស់បាទក្រុមហ៊ុន4ដែលទទួលបាន GDP ពានរង្វាន់ SME One Asia Award 2012 2012នេះគឺមានក្រុមហ៊ុន4ដែលជាមោទនភាពមួយកម្ពុជាយើងមិនធ្លាប់មានពីមុនមកក្នុងនោះយើងមានក្រុមហ៊ុន A Plus Consulting ហើយយើងមានក្រុមហ៊ុន Westline Education Group យើងមានក្រុមហ៊ុន Mainly J Coach Education និងក្រុមហ៊ុន Advanced Glory Logistics ចាសសូមអរគុណលោកដែលបានជម្រាបជូននៅក្រុមហ៊ុនទាំង4ដែលបានទទួលបានពានរង្វាន់ឆ្នាំនេះចា៎ហើយនេះខ្ញុំសូមជម្រាបសួរលោកផងដែរថាតើដើម្បីចូលរួមនៅក្នុងការប្រកួតពានរង្វាន់នេះក្រុមហ៊ុនទាំងអស់ហ្នឹងគឺគាត់គួរធ្វើយ៉ាងម៉េចខ្លះហើយពានរង្វាន់នេះគឺចាប់ផ្ដើមពីពេលណាហើយមានប្រភពពីទីណាដែរចា៎បាទតើតើទៅនឹងការរៀបចំឲ្យមានការប្រកួតពានរង្វាន់នេះឡើងគឺតាមពិតទៅកើតឡើងតាំងពីឆ្នាំ2011ម្លេះនៅប្រទេសសិង្ហបុរីចា៎ហើយក៏ប៉ុន្តែប្រទេសកម្ពុជាយើងយើងទើបតែមានឱកាសចូលរួមនៅក្នុងឆ្នាំ2012នេះដោយសារតែយើងទើបតែទទួលបាននៅព័ត៌មានក៏ដូចជាការលើកទឹកចិត្តឲ្យមានការចូលរួមប្រកួតប្រជែងពីដៃគូរបស់យើងនៅប្រទេសសហប្រិយនេះហើយទាក់ទងទៅនឹងការដែលត្រៀមលក្ខណៈក្នុងការចូលរួមលក្ខណៈសម្បត្តិរបស់ក្រុមហ៊ុនទាំងឡាយនោះគឺថាដែលជាក្រុមហ៊ុនឆ្នើមណាគឺជាក្រុមហ៊ុនដែលមាននៅគេហៅថា branding ល្អគេឈ្មោះល្អនៅក្នុងសហគមន៍មុខរបរហើយគឺជាក្រុមហ៊ុនដែលគេហៅថាយកចិត្តទុកដាក់ទៅលើសង្គម social responsible សម្រាប់ក្រុមហ៊ុនរបស់ខ្លួនក៏ដូចជាសម្រាប់នៅក្នុងស្ថាប័នដែលមានក្នុងនោះគឺថាមានយើងហៅថាយកចិត្តទុកដាក់មានការដឹកនាំដែលមានការយកចិត្តទុកដាក់ជាទៅលើមានការទំនួលខុសត្រូវខ្ពស់នៅក្នុងស្ថាប័នរបស់ខ្លួនដែលយកចិត្តទុកដាក់ទៅលើបុគ្គលិករបស់ខ្លួនដែលយកចិត្តទុកដាក់ទៅលើអតិថិជនរបស់ខ្លួនដែលយកចិត្តទុកដាក់ទៅលើបរិស្ថានជុំវិញក៏ដូចជាមានដំណើរការលូតលាស់នៅក្នុងលទ្ធផលជាហិរញ្ញវត្ថុរបស់ស្ថាប័នហើយអ្វីដែលគួរឲ្យកត់សម្គាល់ផងដែរនោះគឺថាក្រុមហ៊ុននេះគឺត្រូវតែមានចំណូលប្រចាំឆ្នាំយ៉ាងហោចណាស់$1,000,000ឡើងទៅនេះគឺជាចំណុចសំខាន់សំខាន់ដែលដែលលក្ខណៈនៃការជ្រើសរើសរបស់គណៈកម្មការនៅក្នុងការប្រគល់ជារៀបពានរង្វាន់SME One Asia Award នេះចាសូមអរគុណលោកចាស់ហើយសង្ឃឹមថាមានក្រុមហ៊ុនជាច្រើនក៏ដូចជាសហគ្រាសខ្នាតតូចនិងមធ្យមនៅក្នុងប្រទេសកម្ពុជាយើងនឹងមានលក្ខណៈសម្បត្តិមួយចំនួនដូចដែលលោកបានរៀបរាប់ហើយអាចនឹងប្រហែលជាអាចចូលរួមប្រកួតនៅពេលក្រោយៗទៀតចាហើយនេះខ្ញុំក៏សូមអនុញ្ញាតលោកជំរាបជូនអស់លោកលោកស្រីដែលបានកំពុងតែទស្សនានេះផងដែរថាក្នុងនាមលោកគឺជាអ្នកសម្របសម្រួលSME One Asia Award ប្រចាំនៅកម្ពុជានេះតើលោកបានធ្វើយ៉ាងណាខ្លះទៅដើម្បីឲ្យមានការប្រកួតពានរង្វាន់នេះចា៎ដែលមានការចូលរួមពីសំណាក់ក្រុមហ៊ុនឯកជនក៏ដូចជាសហគ្រាសខ្នាតតូចនិងមធ្យមនៅក្នុងប្រទេសកម្ពុជានេះចា៎បាទតើបន្តទៅគឺដើម្បីជំរុញឲ្យសហគ្រាសខ្នាតតូចមធ្យមនៅក្នុងប្រទេសកម្ពុជាមានការចូលរួមនៅក្នុងការប្រកួតប្រជែងនេះគឺទាមទារឲ្យមានការគ្រប់គ្រងពីដៃគូជាច្រើនហើយជាពិសេសគឺយើងធ្វើយ៉ាងណាឲ្យសហគ្រាសទាំងនេះឬក្រុមហ៊ុនទាំងនេះបានយល់អំពីសារៈសំខាន់របស់ការចូលរួមប្រកួតនៅយកពានរង្វាន់នេះអញ្ចឹងនៅក្នុងនេះខ្ញុំសូមលើកឡើងពីសារៈសំខាន់បន្តិចជាឱកាសក្នុងការធ្វើឲ្យបងប្អូនដែលជាសហគ្រិនក៏ដូចជាម្ចាស់សហគ្រាសគាត់បានយល់អំពីសារៈសំខាន់នេះហើយតែខ្ញុំយល់គឺថាការចូលរួមប្រកួត
នៅការយកពានរង្វាន់ SME 1 Asia Award នេះគឺធ្វើឲ្យស្ថាប័នរបស់ខ្លួនឯងនេះត្រូវបានមានការទទួលស្គាល់ជាផ្លូវការជាលក្ខណៈតំបន់ជាលក្ខណៈអន្តរជាតិដែលមិនមែនគ្រាន់តែយើងយកខ្លួនឯងឈ្មោះខ្លួនឯងទៅអួតប្រាប់គេថាក្រុមហ៊ុនយើងល្អទេប៉ុន្តែមានការទទួលស្គាល់ពីអ្នកស្ថាប័នឯករាជ្យហើយការទទួលបាននៅពានរង្វាន់នេះទៀតគឺថាជាមោទនភាពរបស់ស្ថាប័នខ្លួនឯងលើកកម្ពស់ស្មារតីរបស់ក្រុមហ៊ុនរបស់បុគ្គលិកដែលចូលរួមចំណែកធ្វើឲ្យបុគ្គលិកនឹងបន្តនៅជាមួយយើងលូតលាស់ជាមួយយើងបានកាន់តែយូរទៅទៀតហើយលើកពីនេះទៅទៀតគឺថាបង្កើននូវទំនុកទុកចិត្តពីអតិថិជនដែលអតិថិជនដែលមានដែលហៅថាអ្នកដំណងរស់ស៊ីជាមួយយើងក៏ដូចជាទទួលសេវាកម្មពីយើងនេះគឺថាគាត់ក៏មានមោទនភាពដែរនៅពេលដែលយើងជាក្រុមហ៊ុនជាអ្នកផ្គត់ផ្គង់បានទទួលនៅពានរង្វាន់នេះគឺថាគាត់មានមោទនភាពគាត់មានសេចក្តីសប្បាយរីករាយហើយគាត់អាចនឹងជួយផ្សព្វផ្សាយទៀតណាដោយសារតែដៃគូរបស់គាត់ដែលជាអ្នកផ្គត់ផ្គង់ផ្ដល់សេវាគាត់នោះគឺថាមានការទទួលស្គាល់ជាលក្ខណៈអន្តរជាតិចា៎អញ្ចឹងនេះគឺជាការចូលរួមធ្វើឲ្យមុខរបររបស់គណៈសហគ្រិនក៏ដូចជាសហគ្រិនដែលទទួលបានរង្វាន់នេះកាន់តែមានការអភិវឌ្ឍទៅមុខទៀតលើកពីនេះទៅទៀតគឺថានៅពេលដែលបានទទួលពានរង្វាន់ហើយនោះថាគាត់ត្រូវតែត្រៀមខ្លួនឲ្យគេថារក្សាឲ្យបាននៅពានរង្វាន់ជើងឯកនេះគឺថាមិនបណ្ដោយខ្លួនទេគឺថាត្រូវតែខិតខំធ្វើយ៉ាងណាយ៉ាងហោចណាស់រក្សាឲ្យបានយ៉ាងហោចណាស់ប៉ុន្តែក៏អាចនឹងរៀបចំខ្លួនឲ្យកាន់តែប្រសើរជាងនេះទៀតព្រោះនឹងមានគេធ្វើការចូលរួមប្រកួតប្រជែងនៅក្នុងវិស័យមុខរបរក៏ដូចជាទទួលយកនៅពានរង្វាន់នេះដូចគ្នាដែរចាសសូមអរគុណលោកតកតងទៅនឹងពានរង្វាន់នេះគឺយើងប្រកួតជាប្រចាំឆ្នាំមានតែមួយឆ្នាំម្ដងហើយសកលភាពនៃពានរង្វាន់នេះតែមួយឆ្នាំទេឬក៏អាចមានសកលភាពប្រមាណរយៈពេលប្រមាណដែរចាបាទតាមពិតទៅការប្រកួតពានរង្វាន់នេះគឺថាធៀបធ្វើឡើងជារៀងរាល់ឆ្នាំទីធ្វើតារាងជារៀងរាល់ឆ្នាំហើយមានប្រភេទខុសៗគ្នាហើយសម្រាប់ប្រភេទប្រទេសកម្ពុជាយើងដែលក្រុមហ៊ុនទាំង4នេះទទួលបានគឺគេហៅថា Overseas Enterprise Award ជាពានរង្វាន់ដែលជាពានរង្វាន់ឆ្នើមសម្រាប់សហគ្រាសក្រៅប្រទេសអញ្ចឹងជាផ្នែកមួយនៃពានរង្វាន់ប្រភេទផ្សេងៗទៀតតកតងទៅនឹងការចូលរួមរៀងរាល់ឆ្នាំឬក៏មិនរាល់ឆ្នាំអាស្រ័យទៅលើការសម្រេចចិត្តរបស់ក្រុមហ៊ុនរបស់យើងយើងអាចឆ្នាំនេះយើងទទួលបានពានរង្វាន់ផ្នែកនេះឆ្នាំក្រោយនេះយើងអាចពានរង្វាន់ផ្សេងទៀតឬក៏យើងរក្សាពេលនេះរយៈពេលប្រហែលឆ្នាំដែលយើងនឹងចូលរួមប្រកួតម្ដងទៀតព្រោះថាពេលដែលយើងពីស្ថានភាពឥឡូវនេះមិនប្រកាសថាពេលទៅមុខទៀតមួយឆ្នាំទៀតពីរឆ្នាំទៀតយើងនៅដដែលទេយើងអាចយ៉ាប់ជាងមុនឬក៏យើងអាចល្អជាងមុនទៅទៀតតែទទួលបាននៅកម្រិតពានរង្វាន់នោះកាន់តែមានភាពផ្សេងៗក៏ដូចជាកាន់តែកម្រិតខ្ពស់ទៅទៀតក្នុងការទទួលពានរង្វាន់ចា៎ចា៎សូមអរគុណលោកចាស់ហើយនាងខ្ញុំជឿជាក់ថាអស់លោកស្រីដែលកំពុងតែទស្សនាប្រហែលជាមានការចាប់អារម្មណ៍ហើយប្រហែលជាគិតថាចុះបើសិនជាក្រុមហ៊ុនរបស់យើងខ្ញុំមានលក្ខណៈសម្បត្តិប្រហាក់ប្រហែលនេះដែរហើយចង់ចូលរួមប្រកួតដែរតើគួរធ្វើយ៉ាងណាខ្លាំងទៅចា៎បាទតកតងទៅនៅក្នុងការចូលរួមប្រកួតប្រជែងនៅពានរង្វាន់នេះគឺថាមានការសម្របសម្រួលមួយពីប្រទេសកម្ពុជាយើងដែលមានខ្ញុំផ្ទាល់ជាតំណាងហើយយើងមានក្រុមការងាររបស់យើងអញ្ចឹងបងប្អូនសហគ្រាសសហគ្រិននិងសហគ្រាសទាំងឡាយដែលចង់ចូលរួមចំណែកនេះគឺថាអាចតកតងមកខាងខ្ញុំបានដើម្បីសួរនាំពីព័ត៌មានបន្ថែមក៏ដូចជាត្រៀមខ្លួនក្នុងការចូលប្រកួតប្រជែងនៅក្នុងឆ្នាំគេហៅថា SME 1 Asia Award 2013នៅឆ្នាំខាងមុខទៀតចាំបន្តទៅទៀតសូមអរលោកស្រីជួបជាមួយនឹងក្រុមហ៊ុនទាំង4ដែលទទួលបានពានរង្វាន់ឆ្នើមនៃសហគ្រាសនៅក្នុងប្រទេសសហរដ្ឋអាមេរិកចា៎សូមជម្រាបសួរចា៎លោកគឹមក៏សូមអរគុណជម្រាបសួរលោកផងដែរថាក្រុមហ៊ុនរបស់លោកឈ្មោះអ្វីដែរហើយចាប់ពីណាពីពេលណាហើយក៏លោកជួយជម្រាបសួរកាន់ទៀតក្រុមហ៊ុនរបស់ខ្ញុំឈ្មោះ Westline Education Group Ltd ដែលជាក្រុមហ៊ុនចម្រុះរបៀងក្រុមហ៊ុន Westline Development Group Cambodia ជាមួយនឹង Emerging Market Investment ដែលជា Capital Adventure ពីប្រទេសសិង្ហបុរីហើយក្រុមហ៊ុនរបស់យើងបានដំណើរការស្ថាប័នអប់រំ3នៅប្រទេសកម្ពុជារបស់យើងនេះទី1គឺ Sliding Westline ទី2 Sliding Northline ដែលដល់សេវាកម្មចំណេះដឹងទៅក្រមឯកទីមត្តីទៅថ្នាក់ទី12ហើយនឹងភាសាអង់គ្លេសគ្រប់កម្រិតហើយជាមួយនឹងក្រុមហ៊ុនមួយទៀតដែលផ្ដល់នៅសេវាស្ថានជ្រាវបណ្ដុះបណ្ដាលហើយនឹងផ្ដល់ប្រសាទច្បាប់វិជ្ជាជីវៈមានឈ្មោះថាជាស្ថានអភិវឌ្ឍន៍វិស័យអប់រំខ្ញុំឈ្មោះគុណមេងលីតំណាងឲ្យក្រុមហ៊ុន Mingli Jaywood Education ហើយក្រុមហ៊ុន Mingli Jaywood Education តាមទៅលើតែអប់រំហើយក្នុងក្រុមហ៊ុននោះខ្ញុំមានបទសម្ព័ន្ធ9តែផ្ដោតធំជាងគេ2គឺផ្នែកខាងសាលារៀនអន្តរជាតិអាមេរិកនិងវិទ្យាស្ថានអន្តរជាតិអាមេរិក
ដែលស្ថាប័នទាំងពីរហ្នឹងមានចាប់ដើមឡើងក្នុងឆ្នាំ2005ហើយចំពោះសាលារៀនគឺយើងចាប់មានសិស្សទីតាមសាខាទី12ហើយវិទ្យាស្ថានគឺស្ថាប័នមួយដែលបណ្ដុះបណ្ដាលភាសាអង់គ្លេសហើយនិងកុំព្យូទ័របាទខ្ញុំមកឈ្មោះគុណថេងតំណាងឲ្យក្រុមហ៊ុន Advanced Glory Logistics ដែលបានចាប់ដំណើរឡើងនៅក្នុងឆ្នាំ2009ដែលក្រុមហ៊ុនយើងខ្ញុំបម្រើសេវាកម្មដូចជារៀបចំបែបបទនាំចេញនាំចូលទំនិញសេវាកម្មដឹកជញ្ជូនក្នុងស្រុកនិងក្រៅស្រុកតាមដឹកជញ្ជូនតាមផ្លូវគោកដោយទឹកនិងផ្លូវអាកាសខ្ញុំបាទសូមពីណាតំណាងឲ្យក្រុមហ៊ុន A+ ភាសាទីងក្រុមហ៊ុន A+ ភាសាទីងបានបង្កើតឡើងនៅក្នុងពាក់កណ្ដាលឆ្នាំ2008ហើយយើងមានសេវាកម្មសំខាន់ៗដូចជា payroll and HR outsourcing ដែលសេវាកម្មនេះគឺយើងជួយគណនាប្រាក់ខែទៅដល់ក្រុមហ៊ុនដែលជាអតិថិជនរបស់យើងហើយក៏យើងមានសេវាកម្មជួលបុគ្គលិកតែសប្តាហ៍ថ្ងៃនេះខាងយើងខ្ញុំមានបុគ្គលិកប្រហែលជា800ទៅ900នាក់យើងកំពុងតែជួលទៅឲ្យខាង construction company ហើយសេវាកម្មទី2គឺសេវាកម្ម recruitment ដែលយើងជួយជ្រើសបុគ្គលិកដល់ក្រុមហ៊ុនផ្សេងៗសេវាកម្មទី3គឺត្រូវសេវាកម្មខាង HR advisory គឺយើងផ្ដល់នៅប្រឹក្សាយោបល់ពាក់ព័ន្ធជាមួយនឹងខាងធនធានមនុស្សដូចជាការស្នើសុំវុឌ្ឍិភាពឬមួយក៏ធ្វើជា contract ធ្វើជា bylaw ផ្សេងៗសម្រាប់ក្រុមហ៊ុនសេវាកម្មទី4គឺសេវាកម្មខាងជួយ process នៅក្នុងដំណើរការបើកក្រុមហ៊ុនថ្មីដែលយើងហៅថា incorporation និងសេវាកម្មទី5គឺសេវាកម្មខាងaccounting ហើយនឹងខាងពន្ធដារប្រកាសពន្ធប្រចាំខែឬមួយក៏ប្រចាំឆ្នាំសូមអរគុណសូមអរគុណលោកហើយថាតើក្រុមហ៊ុនរបស់លោកចាប់អារម្មណ៍យ៉ាងម៉េចដែរបានជាចូលរួមនៅក្នុងការប្រកួតពានរង្វាន់ SME One Asia Award ឆ្នាំ2022បាទដោយសារយើងយល់ថាពានរង្វាន់វាអាចជាកម្លាំងចិត្តមួយជូនដល់បុគ្គលិកទៅអាចក៏ដូចជាគ្រូបង្រៀនសាស្ត្រាចារ្យរបស់យើងទាំងអស់នៅក្នុងស្ថាប័នអប់រំរបស់យើងដើម្បីបង្ហាញថាពួកគាត់បានធ្វើត្រឹមត្រូវបានជួយអភិវឌ្ឍអង្គភាពរបស់យើងហើយបានមានការរីកចម្រើនមានការទទួលស្គាល់មិនត្រឹមតែនៅក្នុងប្រទេសកម្ពុជារបស់យើងប៉ុន្តែរហូតដល់មានការទទួលស្គាល់ពីសហគមន៍អន្តរជាតិបាទអញ្ចឹងនេះគឺជាអ្វីមួយដែលជាការផ្ដល់កម្លាំងចិត្តហើយក៏ដូចជាការផ្ដល់នូវមោទនភាពមួយចំពោះទស្សនវិស័យមេដាបេតាអ្នកជីវៈដែលលោកបានប្រើប្រាស់និងទទួលយកសេវាកម្មរបស់ពីខាងយើងបាទអរគុណច្រើនបាទអរខ្ញុំគិតថានេះជាឱកាសដ៏ល្អបំផុតដែលក្រុមហ៊ុននៅស្រុកខ្មែរយើងមានឱកាសចូលរួមក្នុងឆាកអន្តរជាតិដែលគេបានទទួលស្គាល់ជាក្រុមហ៊ុនខ្នាតតូចនិងមធ្យមដោយទៅលើសេវាកម្មផ្ដល់ដល់ប្រជាពលរដ្ឋដែលជួយមានការខ្វាយខ្វល់ដល់សហគមន៍ហើយនឹងដែលបណ្ដុះបណ្ដាលសហគមន៍ជាច្រើនហើយយ៉ាងនេះផងដែរយើងខ្វាយខ្វល់ពីបរិស្ថានជុំវិញរបស់យើងអញ្ចឹងនាមជាក្រុមហ៊ុនមួយក្នុងចំណោមពួកក្រុមហ៊ុនដែលបានជ្រើសរើសហើយនឹងបានចូលរួមគឺខ្ញុំមានអារម្មណ៍ថាវាជាមោទនភាពបំផុតចំពោះខ្ញុំតតហើយខ្ញុំគិតបំពេញថាប្រជាពលរដ្ឋខ្មែរដតីទីគួរតែមានភាពមោទនភាពពីព្រោះឆាកអន្តរជាតិសង្គមក្នុងឆាកអន្តរជាតិអន្តរជាតិគេទទួលស្គាល់យើងហើយគេមោទនភាពចំពោះការជួបទេរបស់យើងអញ្ចឹងយើងជាក្រុមហ៊ុនតំណាងឲ្យចូលខ្មែរយើងក្រុមទី14នេះគឺមានអារម្មណ៍ដូចគ្នាទាំងដែរហើយខ្ញុំសង្ឃឹមថានឹងមានការគ្រប់គ្រងនៅខាងក្រៅទៀតពីមហាជនទូទៅមិនត្រឹមតែក្នុងប្រទេសទេព្រមទាំងក្រៅប្រទេសផងដែរខ្ញុំយល់ថានេះគឺជាឱកាសមួយដែលសហគ្រិនខ្នាតតូចនិងមធ្យមរបស់កម្ពុជាយើងអាចទទួលស្គាល់នៅលើឆាកអន្តរជាតិហើយជាមោទនភាពជាតិមួយក៏ដូចជាមោទនភាពក្រុមហ៊ុនរបស់យើងខ្ញុំផ្ទាល់ដែលបានទទួលនៅទីនរង្វាន់ SME Asia នេះហើយខ្ញុំសង្ឃឹមថាក្រុមហ៊ុនសហគ្រិនណាត់ទៅនឹងមជ្ឈមរបស់កម្ពុជានឹងមានឱកាសច្រើនទៀតដើម្បីឈានចូលទៅលក្ខណៈអន្តរជាតិដែលអាចទទួលស្គាល់ជាលក្ខណៈអន្តរជាតិនៅក្នុងឆាកអន្តរជាតិតាមពិតទៅខាងក្រុមរបស់យើងខ្ញុំនៅពេលដែលបានទទួលដំណឹងអំពី SME One Asia Award នេះខាងក្រុមការងាររបស់យើងខ្ញុំនិងធីមទាំងអស់ហ្នឹងយើងជឿជាក់ថាយើងនឹងអាចទទួលបាននៅ Award នេះគឺព្រោះថាអ្វីដែលយើងបានធ្វើកន្លងមកយើងគិតថាយើងពិតជាធ្វើបានល្អក៏ប៉ុន្តែដើម្បីឲ្យកាន់តែច្បាស់និងដើម្បីឲ្យមានការទទួលស្គាល់មួយពីស្ថាប័នមួយឯករាជ្យយើងក៏បានសម្រេចចិត្តដើម្បី apply ទៅយកនៅ Award នេះហើយជាលទ្ធផលគឺយើងបានទទួលនៅអវ៉ាន់នេះមែនហើយ
វាក៏ជាកិត្តិយសមួយសម្រាប់ប្រជាជនជាតិកម្ពុជាដែរដែលក្រុមហ៊ុនខ្មែររបស់យើងហើយជាពិសេសក្រុមហ៊ុនរបស់ខាងយើងខ្ញុំទាំងនោះនេះបានទទួលនៅទីរង្វាន់នេះហើយយើងបានបង្ហាញនៅគុណនៃដែលគេឈ្មោះដ៏ល្អរបស់កម្ពុជាយើងទៅលើឆាកនៅក្នុងប្រទេសអាស៊ីនេះក្រុមចូលរួមអបអរសាទរចំពោះអង្គលោកចារទាំង4ដែលជានាយកក្រុមហ៊ុនទាំង4ដែលបានជាប់ពីរង្វាន់ឆ្នើម SME One Asia Award ឆ្នាំ2022នេះចា៎ហើយប្រហែលជាអង្គលោកក៏មានកិច្ចខំប្រឹងប្រែងមួយចំនួនដើម្បីទទួលបានពានរង្វាន់នេះអញ្ចឹងខ្ញុំសូមអនុញ្ញាតចូលរួមជាមួយដើម្បីចែករំលែកទៅកាន់អង្គលោកស្រីកំពុងតែទស្សនាថាតើលោកបានត្រៀមលក្ខណៈសម្បត្តិអ្វីខ្លះដើម្បីចូលរួមនៅក្នុងការប្រកួតទទួលបានពានរង្វាន់នេះចា៎សូមជម្រាបយើងបានត្រៀមនឹងនៅឆ្លើយតបចំពោះតម្រូវការដាក់សម្បត្តិមួយចំនួនដែល SME One Asia Award នេះក៏ត្រូវការឧទាហរណ៍ដូចជាតែលោកបរាលោកបានមានប្រសាសន៍ហើយពាក់ព័ន្ធជាមួយនឹងរបាយការណ៍ចំណូលដែលយើងត្រូវបង្ហាញទៅគេថាតើចំណូលរបស់យើងមានលើសពីចាប់ពី1លានដុល្លារឡើងទេបាទអញ្ចឹងយើងត្រូវមកហារបាយការណ៍ដែលមានឱកាស audit ត្រឹមត្រូវសម្រាប់ការធ្វើត្រូវពីវិធីកម្មជួយរបស់យើងយកជូនទៅគេគេទីនទីរបាយការណ៍រញ្ញោរយៈពេល3ឆ្នាំចុងក្រោយនេះយើងក៏បង្ហាញហើយជាពិសេសគេក៏ចង់ឃើញនៅការរីកចម្រើនផ្នែករញ្ញោរនឹងតែម្ដងបាទពាក់ព័ន្ធជាមួយនឹងកត្តាមួយទៀតគឺការចូលរួមក្នុងសង្គមកម្មជារបស់យើងថាវិស័យកម្មរបស់យើងមករួមចំណែកបែបណានៅក្នុងការគ្រប់គ្រងទៅលើការអភិវឌ្ឍសង្គមជាតិហើយអញ្ចឹងយើងបានរៀបចំទៅជាសកម្មភាពរបស់ជីវកម្មរបស់យើងសកម្មភាពការងារសង្គមប្រជាជនដែលយើងចូលរួមអភិវឌ្ឍសង្គមយ៉ាងម៉ាម៉ាយើងបានដាក់ជូនគឺបាទហើយក៏គ្រប់តាមជាមួយនឹងការរៀបចំអភិបាលកិច្ចហើយនឹងរចនាសម្ព័ន្ធក្រុមហ៊ុនសមត្ថភាពបាទដែលបង្ហាញថាក្រុមហ៊ុនរបស់យើងគឺធានាបាននៅអភិបាលកិច្ចល្អហើយក៏ដូចជាប្រព័ន្ធតម្លាភាពផ្នែកខារិយវត្ថុបាទចំណុចទាំងអស់នោះជាគោលការណ៍សំខាន់មួយចំនួនដែលខាង SME One Asia Award យើងបានរៀបចំការងារទាំងអស់នោះដើម្បីដាក់ជូនទៅគេត្រួតពិនិត្យនៅមានការវិតម្លៃពីគណៈកម្មការឯករាជ្យរបស់ SME One Asia Award ចា៎សូមអរគុណបាទអរគុណបងដែលបានឆ្លើយទៅជំនួសហ្នឹងបាទទីតាមការពិតគឺតម្រូវការដូចគ្នានៅក្នុងក្រុមហ៊ុននីមួយៗបាទអញ្ចឹងហើយតើយើងសួរខ្លួនយើងតើយើងមានសង្ឃឹមនឹងការជាប់ក្នុងទទួលពានរង្វាន់ OVC SME One របស់នឹងអត់ហើយបើខ្ញុំស្ថាប័នខ្ញុំចាប់ដើមតាំងពី2005ចឹងរាល់សកម្មភាពដែលខ្ញុំធ្វើគឺក្នុងសហគមន៍និងប្រទេសឯកទេសគេទទួលស្គាល់រាល់សកម្មភាពដែលជួយសប្បុរសធម៌ការផ្តល់សុខភាពតាមជំនបត់ហើយការផ្តល់អាហារបកការជួយជំរុញលើកជួយបរិស្ថានទាំងអស់នឹងធ្វើឲ្យខ្ញុំគិតថាក្រុមហ៊ុនគួរតែទទួលបានហើយមានទឹកទំនុកចិត្តលើខ្លួនឯងចឹងក្រៅពីតម្រូវការការសម្លូសួរពីខាងក្រុមហ៊ុន SME ដល់នឹងអវត្តនេះយើងតែទៅព្រមខ្លួនថាតាមវាខ្លះទៀតដើម្បីបង្ហាញគេដើម្បីឲ្យយើងបានទទួលស្គាល់ហើយបានជាប់ឈ្មោះជាទទួលពានរង្វាន់ហ្នឹងចឹងមានសន្ទុះដូចជាប្រាក់ចំណូលចំណេញរបស់យើងចាប់តាមឆ្នាំណាមកហើយយើងមានបុគ្គលប្រមាណសម្ដែងការរបស់យើងយ៉ាងម៉េចអញ្ចឹងដល់ពេលយើងឆ្លើយតបទៅហើយគេមានចុះមកអធិការកិច្ចដើម្បីសិក្សាមើលតើស្ថាប័នយើងរួមយ៉ាងម៉េចតើយើងអាចជាប់នៅដំណាក់ថ្នាក់ទទួលស្គាល់នូវពានរង្វាន់នឹងអត់អញ្ចឹងបន្ទាប់ពីគេចុះមកសិក្សាមកមើលទីតាំងមើលក្រុមហ៊ុនហើយនឹងពាក្យសារសភាជាមួយបុគ្គលនានាមកឃើញថាគេមានការចាប់អារម្មណ៍ទទួលស្គាល់អញ្ចឹងក្នុងការចុងក្រោយសម្រាប់របស់ SMP តាមសារជាដៃគូសម្រាប់ទទួលបានតែឃើញថាខ្ញុំក៏ជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនច្រើនដែលបានគេទទួលស្គាល់នឹងនេះជាការបន្តមានការភើបសពតហើយជាតំណាងឲ្យបុគ្គលិកខ្ញុំនិងសិស្សខ្ញុំជា7000នាក់ខ្ញុំសូមយកការនេះអរគុណផងដែរដល់ SME One ដែលប្រកបកិច្ចការខ្ញុំចំពោះសម្រាប់ក្រុមហ៊ុនខ្ញុំតែបានចាប់ផ្ដើមតាំងពី2004មកតែមានបុគ្គលិកតិចតួចការដែលចាប់ផ្ដើមមកមកដល់សប្តាហ៍ថ្ងៃនេះយើងមានបុគ្គលិកយើងមកពីនេះតាធីមយើងទាំងអស់គ្នានឹងគឺខិតខំប្រឹងប្រែងធ្វើយ៉ាងណាដើម្បីជំរុញក្រុមហ៊ុនឲ្យឈានទៅមុខជានិច្ចហើយយើងទាំងអស់គ្នាក៏ខិតខំប្រឹងប្រែងដើម្បីជំរុញកិច្ចការងារអភិបាលកិច្ចក្នុងសង្គមហើយនឹងក៏មានការរួមចំណែកទៅក្នុងការជួយអភិវឌ្ឍនៅក្នុងកិច្ចការងារសង្គមក៏ដូចជាជួយជំរុញឲ្យសហគ្រាសក្នុងស្រុកមួយដែលអាចឈានទៅដល់ការទទួលស្គាល់ជាលក្ខណៈអន្តរជាតិការគិតខិតខំប្រឹងប្រែងទាំងអស់នេះមិនមែនតែលើខ្ញុំតែជាអ្នកគ្រប់គ្រងតាមនែឯងទេខ្ញុំក៏សូមអរគុណទៅដល់បុគ្គលិកទាំងអស់គ្នាដែលមានការខិត
ិតខំប្រឹងប្រែងជួយជំរុញឲ្យក្រុមហ៊ុនអាចទទួលបានពានរង្វាន់នៅក្នុងថ្ងៃនេះបាទសូមអរគុណដល់សំណួរបាទសូមអរគុណដល់ស្ពានទៅនឹងសំណួរដែលសួរថាតើខាងយើងខ្ញុំបានព្រមលក្ខណៈអ្វីខ្លះដើម្បីទទួលបាននៅរង្វាន់នេះខ្ញុំអាចនិយាយបានថាមែនទែនទៅខាងយើងខ្ញុំអត់មានបានព្រមលក្ខណៈអីដើម្បីទទួលរង្វាន់នេះទេក៏ប៉ុន្តែខាងយើងខ្ញុំបានព្រមលក្ខណៈដើម្បីជោគជ័យហើយអកតាដែលយើងខ្ញុំបានព្រមលក្ខណៈនៃភាពជោគជ័យនោះហើយវាគឺជាកតាដែលធ្វើឲ្យខាងខ្ញុំគ្រប់លក្ខណៈសម្បត្តិនៅក្នុងការទទួលបានរង្វាន់នេះហើយនៅក្នុងនោះខាងយើងខ្ញុំបានតោតអារម្មណ៍ទៅលើទីមួយគឺផ្នែកកម្លាំងជាតិខាងយើងនៃពូដែលបងប្អូនឡែនក៏បានលើកឡើងហើយថាយើងត្រូវតែមាននៅកម្លាំងភាពត្រូវតែមាននៅរបាយការណ៍ហេរ៉ៃទៅច្បាស់ឡោះហើយទីទៀតខាងយើងខ្ញុំក៏មាននៅអភិបាលកិច្ចល្អដែលយើងគិតគូរខាងខ្លាំងពាក់ព័ន្ធជាមួយនឹងអភិបាលកិច្ចល្អដើម្បីឲ្យក្រុមហ៊ុនរបស់យើងខ្ញុំរីកចម្រើនហើយទី3គឺយើងបានគិតគូរទៅដល់គុណភាពប្រកបដោយវិជ្ជាជីវៈគឺគុណភាពនៃសេវាកម្មប្រកបដោយវិជ្ជាជីវៈនៅពេលដែលយើងគិតអំពីរឿងគុណភាពនៃសេវាកម្មបានន័យថាយើងត្រូវគិតអំពីគុណភាពនៃបុគ្គលិកនៅពេលដែលយើងគិតពីគុណភាពនៃបុគ្គលិកបានន័យថាយើងកំពុងតែធ្វើឲ្យបុគ្គលិករបស់យើងមានការរីកចម្រើនគាត់មានសមត្ថភាពទៅគាត់អាចផ្ដល់នូវសេវាកម្មប្រកបដោយគុណភាពហើយជាបន្តទៀតនោះគឺយើងបានគិតគូរអំពីរឿងជោគជ័យសម្រាប់អ្នកនរគ្នាដែលជោគជ័យសម្រាប់អ្នកនរគ្នានេះគឺខាងយើងខ្ញុំជាក្រុមហ៊ុនបានដាក់ចេញជា vision សម្រាប់ក្រុមហ៊ុនតែម្ដងគឺទស្សនវិស័យរបស់យើងគឺយើងបានកំណត់ថា sustainable success for all ដែលយើងនិយាយថាជោគជ័យសម្រាប់អ្នកនរគ្នាគឺសម្រាប់ទាំងក្រុមហ៊ុនផងសម្រាប់ទាំងដៃគូយើងផងសម្រាប់ទាំងបុគ្គលិកនៅក្នុងក្រុមហ៊ុនផងសម្រាប់ទាំងអតិថិជនរបស់យើងផងហើយនិងសម្រាប់អ្នកពាក់ព័ន្ធទាំងអស់ប្រទេសក្នុងនោះគឺយើងបានចូលរួមចំណែកជាមួយនឹងសង្គមនៅក្នុងការទទួលខុសត្រូវសង្គមដែលយើងហៅថា CSR Corporate Social Responsibility ហ្នឹងគឺយើងបានផ្តល់នូវឱកាសការងារដល់មនុស្សជាច្រើនដែលខ្ញុំបានបញ្ជាក់លើហើយថាបុគ្គលិកក្នុងការងារខ្ញុំបានជួលជាបុគ្គលិកទៅឲ្យក្រុមហ៊ុនផ្សេងៗពី800នាក់ទៅ900នាក់នៅក្នុងមួយខែនេះយើងគិតថាមានទំហំធំទេណាស់ហើយកត្តាទាំងអស់ហ្នឹងហើយដែលធ្វើឲ្យក្រុមហ៊ុនរបស់ខ្ញុំអាចមានលទ្ធភាពនឹងគ្រប់លក្ខណៈសម្បត្តិនៅក្នុងការទទួលនៅពីរង្វាន់ SME 180 Award សូមអរគុណលោកចា៎តើតើតំណាងពីរង្វាន់ SME 180 Award នេះពិតជាពិសេសណាស់សម្រាប់ក្រុមហ៊ុនលោកដែលមានវត្តមាននៅទីនេះហើយដែលខ្ញុំជឿជាក់ថាប្រហែលជាមានកម្លាំងចំនួនមួយដែលជួយឲ្យក្រុមហ៊ុនរបស់លោកកាន់តែមានភាពរីកចម្រើនអញ្ចឹងខ្ញុំចង់ជំរាបសួរលោកថាតើលោកនឹងប្រើប្រាស់ JVP ចា៎ពីរង្វាន់ដែលលោកបានទទួលនោះដើម្បីធ្វើយ៉ាងម៉េចខ្លះទៅដើម្បីឲ្យក្រុមហ៊ុនរបស់លោកកាន់តែមានភាពរីកចម្រើនតទៅទៀតចា៎សូមជម្រាបក្រុមហ៊ុនខ្ញុំមានលេខជ័យគួរ education ប៉ុន្តែផ្ដោតទៅលើស្ថាប័ន2ដែលបត់សម្ព័ន្ធនៅក្នុងនោះក្នុងចំណោមបត់សម្ព័ន្ធ9ហើយមួយគឺជាសាលារៀនអន្តរជាតិមួយកាំងមួយជាវិទ្យាស្ថានអន្តរជាតិមួយកាំងហើយសប្ដាហ៍ថ្ងៃនេះគឺបន្តបណ្ដាចំណេះទូទៅដល់សិស្សនិងវិសាលនៃ computer ដល់សិស្សជា7000នាក់អញ្ចឹងខ្ញុំជឿជាក់ថាពានរង្វាន់ SME 1 Award នេះគឺពិតជាការលើកទឹកចិត្តដល់សិស្សានុសិស្សនិស្សិតទាំងអស់ដែលរៀននៅសាលានេះមិនតាមតែប៉ុណ្ណឹងទេគឺបញ្ជាក់នូវភាពកក់ក្ដៅទៅលើទុកចិត្តទៅលើស្ថាប័នខ្ញុំដែលរាល់ឆ្នាំនេះតាំងពីចាប់ដើម2005ដល់បច្ចុប្បន្ននេះបានបន្តបាទកុមារីនិងសិស្សអស់ដែលសិក្សានៅឡើយនេះឲ្យមានភាពគេហៅថាចេះដឹងពិតប្រាកដដល់ទៅលើសេវាកម្មនិងគុណភាពនិងវិន័យតែសប្ដាហ៍នេះយើងគិតថាជាភាពជោគជ័យមួយដែលខ្ញុំកំពុងតែបានធ្វើក៏ប៉ុន្តែតែតាមតទៅបានពៀននេះគឺជាការបង្រញនៅចិត្តស្នាដៃរបស់ស្ថាប័នខ្ញុំទៅទៀតហើយខ្ញុំជឿជាក់ថាមិនត្រឹមតែអាណាព្យាបាលនឹងសិស្សទេដែលសប្បាយចិត្តបុគ្គលិកខ្ញុំទៅក្នុងចំណោមប៉ារ៉ូណាទៀតនេះក៏មានការរំភើបជាពិសេសគឺរកជាកម្លាំងទឹកចិត្តដឹកស្ទួយរងពួកគាត់ដើម្បីបង្រញបន្តនៅផ្ដល់សេវាកម្មដល់សិស្សយើងហើយនឹងដល់ប្រជាជនក្នុងសង្គមជាទូទៅទៀតបាទខ្ញុំអរគុណច្រើនក្នុងឱកាសដែលបានចូលរួមក្នុងការជួបជ័យរបស់ចៅអន្តរជាតិនេះបាទសូមអរគុណលោកសុនជិនបាទក៏ពិតចំពោះខ្ញុំក៏ដូចគ្នាដូចដុកទ័រមីលីដែលលោកមានប្រសាសន៍អញ្ចឹងវាដូចជាកម្លាំងចិត្តមួយដល់ខាងយើងទាំងបុគ្គលិកគ្រូរៀនសិស្សានុសិស្សដែលថាស្ថាប័នអប់រំរបស់យើងយើងចាប់ផ្ដើមពីឆ្នាំ2008មកអញ្ចឹងម្ដងនេះថាជា4 5ឆ្នាំប៉ុន្តែយើងបានធ្វើនូវកិច្ចការជាច្រើនជាពិសេសលើការងារអប់រំការងារបណ្ដុះបណ្ដាលការងារស្រាវជ្រាវការងារបណ្ដុះបណ្ដាលយោបពាណិជ្ជកម្មទៅតាមស្ថាប័នរបស់យើងទាំង3ដែលមានប្រឡាយនឹងបេសឡាញបេសណលឆ្លាញ់ហើយនឹងជាស្ថាប័នបរិស័ទគ្រប់នឹង
អញ្ចឹងគឺជាការមោទនភាពមួយទាំងបុគ្គលិកគ្រូបង្រៀនហើយនឹងអ្នកដែលរួមជាមួយយើងទាំងអស់គ្នាក្នុងនឹងមានសិស្សសានុសិស្សមេដាឬដានអាជីវកម្មហើយនឹងក្រុមហ៊ុនជាដៃគូដែលបានប្រើប្រាស់សេវាប្រពៃណីដូចជាសេវាប្រសាទរបស់វិទ្យាកម្មរបស់យើងហើយជាការជំរុញនិងលើកទឹកចិត្តបន្ថែមទៀតដល់បុគ្គលិករបស់យើងឲ្យលោកកាន់តែធ្វើឲ្យបានល្អកាន់តែប្រសើរចូលរួមចំណាយក្នុងការអភិវឌ្ឍសង្គមជាតិរបស់យើងឲ្យកាន់តែប្រសើរជាមុនថាសូមអរគុណ។ខ្ញុំយល់ថាការដែលបានទទួលពានរង្វាន់ SME Asia Award នេះគឺជាការលើកទឹកចិត្តមួយសម្រាប់គណៈគ្រប់គ្រងរបស់ក្រុមហ៊ុនក៏ដូចជាបុគ្គលិករបស់ក្រុមហ៊ុនតែធ្វើឲ្យពួកយើងទាំងអស់គ្នាមានទឹកចិត្តប្រឹងប្រែងតស៊ូទៅមុខទៀតដើម្បីធ្វើឲ្យក្រុមហ៊ុនមានការរីកចម្រើនមួយកម្រិតទៀតនៅលើឆាកទាំងឆាកក្នុងស្រុកហើយនិងអន្តរជាតិក៏ដូចជាការដែលធ្វើឲ្យក្រុមហ៊ុនដៃគូទំនាក់ទំនងពាណិជ្ជកម្មជាមួយនឹងថាខ្ញុំបាទក៏ដូចជាអតិថិជនមានទំនុកចិត្តពេលឡើងចំពោះក្រុមហ៊ុនយើងខ្ញុំដែលបានទទួលនៅពានរង្វាន់នេះហើយពួកខ្ញុំទាំងអស់គ្នានឹងតែខំប្រឹងប្រែងធ្វើយ៉ាងណាជំរុញឲ្យ SME របស់កម្ពុជាយើងមានការរីកចម្រើនតទៅមុខទៀតបាទសូមអរគុណជាដំបូងសូមបង្ហាញនៅអារម្មណ៍នេះនេះរបស់ខ្ញុំផ្ទាល់ក៏ដូចជាបុគ្គលិករបស់ Apex ផ្សារនេះពីព្រោះថាការទទួលបានរង្វាន់នេះវាគឺជាកិត្តិយសមួយដ៏ធំធេងបំផុតសម្រាប់ក្រុមហ៊ុន Apex ផ្សារនេះក៏ដូចជាក្រុមការងាររបស់យើងខ្ញុំទាំងអស់គ្នាព្រោះថាការដែលទទួលបានរង្វាន់នេះគឺមិនមែនជាការខិតខំរបស់បុគ្គលណាម្នាក់ទេក៏ប៉ុន្តែវាជាការខិតខំរបស់ក្រុមការងាររបស់យើងខ្ញុំទាំងអស់គ្នាតាំងពីឆ្នាំដំបូងរហូតដល់បុគ្គលិកក្រុមការងារទាំងអស់ហើយទីទៀតខ្ញុំសង្ឃឹមថាការដែលទទួលបានរង្វាន់វាគឺជាការកាត់សេចក្តីមួយថាអ្វីដែលខាងក្រុមការងាររបស់យើងខ្ញុំបានខិតខំវាគឺជាលទ្ធផលមួយដែលបានមកធ្វើឲ្យយើងទទួលរង្វាន់នេះគឺចង់និយាយថាលទ្ធផលល្អជាជោគជ័យរបស់យើងទាំងអស់គ្នាហើយទីទៀតយើងនឹងទទួលបានការគោរពចិត្តពីអតិថិជនហើយខ្ញុំក៏សូមថ្លែងអរគុណចំពោះអតិថិជនផងដែរដែលគាត់បានចូលរួមជាមួយនឹងក្រុមហ៊ុនទៀតនៅក្នុងសកម្មភាពនេះបានផ្ដល់ការគោរពចិត្តដល់សេវាកម្មរបស់ទៀតនៅក្នុងសកម្មភាពហើយនេះបង្ហាញឲ្យឃើញថាយើងខ្ញុំមិនមែនបង្កើតតែក្រុមហ៊ុនហើយបម្រើតែសេវាកម្មប៉ុន្តែអាចបានគិតគូរអំពីអត្ថប្រយោជន៍គ្រួសារនេះតែយើងខ្ញុំបានគិតគូរអំពីគុណភាពនិងទទួលអំពីជោគជ័យសម្រាប់ទាំងអស់គ្នាហើយទី3ទៀតយើងខ្ញុំគិតថាការដែលយើងខ្ញុំបានទទួលរង្វាន់វាក៏ជាកិត្តិយសមួយសម្រាប់ក្រុមហ៊ុនប៉ុន្តែវាក៏ជាកិត្តិយសមួយដល់ប្រទេសសម្រាប់ប្រទេសជាតិដែរពីព្រោះយើងកម្ពុជាយើងអាចទទួលរួមជាមួយនឹងប្រទេសទៀតក្រុមហ៊ុនទៅទៀតនៅក្នុងប្រទេសនៅបណ្ដាអាស៊ីនេះតែមាន66ប្រទេសនៅក្នុងនោះគឺមានក្រុមហ៊ុនខ្មែរយើងមាន4ប្រទេសទៅបង្ហាញឈ្មោះបង្ហាញកិត្តិយសរបស់ខ្មែរយើងដែរហើយយើងក៏បានកសាងនៅnetwork គឺបណ្ដាញយើងមានទំនាក់ទំនងជាមួយនឹងប្រទេសនៅក្នុងអាស៊ីអញ្ចឹងថ្ងៃមុខទៅយើងសង្ឃឹមថាយើងនឹងទទួលបាននៅជោគជ័យកាន់តែខ្លាំងពីព្រោះថាការស៊ីគឺចាំបាច់ត្រូវមាននៅបណ្ដាញនៃទំនាក់ទំនងអញ្ចឹងពេលដែលយើងមានទំនាក់ទំនងល្អយើងកាន់តែទទួលបានផលកាន់តែច្រើនចឹងសូមអរគុណលោកចាស់ហើយតើតើទៅនឹងចំណាប់អារម្មណ៍របស់លោកដើម្បីចែកជូនទៅដល់ក្រុមហ៊ុនក៏ដូចជាសហគ្រាសណាតូចនិងមធ្យមដែលកំពុងតែមានវត្តមាននៅក្នុងប្រទេសកម្ពុជារបស់យើងនឹងមានការចាក់សំជួយបាទសម្រាប់ខ្ញុំខ្ញុំលើកទឹកចិត្តដល់ក្រុមហ៊ុន SMT ដតីទៀតថាសូមឲ្យចូលរួមនៅក្នុងការប្រកួតប្រជែងយកនៅពីរង្វាន់នេះពីព្រោះថាការដែលយើងប្រកួតប្រជែងក្នុងពីរង្វាន់នេះទី1គឺយើងចង់កាត់សេចក្តីចង់បង្ហាញឲ្យអ្នកដទីឃើញថាតើអ្វីដែលយើងបានធ្វើកន្លងមកហ្នឹងគឺយើងបានធ្វើល្អដែរឬក៏អត់បើសិនយើងបានទទួលរង្វាន់តើនេះថាអ្វីដែលយើងបានធ្វើកន្លងមកគឺវាល្អទីទីទៀតយើងបានធ្វើឲ្យបុគ្គលិករបស់យើងហ្នឹងមាននៅកម្លាំងចិត្តពេលណាដែលបានទទួលរង្វាន់យើងត្រូវឲ្យថារង្វាន់គឺជាផ្ដល់សម្រាប់អ្នកឆ្នើមជាផ្ដល់សម្រាប់អ្នកដែលធ្វើអ្វីដែរដែលល្អអញ្ចឹងបើគាត់បានទទួលរង្វាន់គាត់ក៏ជាចំណែកមួយនៅក្នុងពានរង្វាន់ដែរអានេះថាការខិតខំរបស់គាត់កន្លងមកហ្នឹងគឺគាត់ទទួលបានជោគជ័យហើយនៅកតាទី2ទៀតដូចខ្ញុំបានលើកឡើងពីខាងដើមមិនចឹងថាវាជាកិត្តិយសសម្រាប់ខ្មែរអញ្ចឹងបើសិនជាយើងមានក្រុមហ៊ុនខ្មែររបស់យើងកាន់តែច្រើនទៅចូលរួមនៅក្នុង SMD Award Asia Award ហ្នឹងអានេះថាយើងបានចូលរួមលើកម្ពុជាឈ្មោះរបស់កម្ពុជាយើងហើយយើងបានចូលរួមជំរុញនៅសេដ្ឋកិច្ចជាតិយើងគូថាក្រុមហ៊ុនយើងរីកចម្រើនហើយយើងអាចផ្ដល់នូវការងារច្រើនដល់បុគ្គលិកដល់ដល់ប្រជាជនខ្មែរយើងបានជាចូលរួមនៅក្នុងសេដ្ឋកិច្ចជាតិអញ្ចឹងជាចុងក្រោយគឺខ្ញុំនៅតែលើកទឹកចិត្តដល់ក្រុមហ៊ុនដទៃទៀតថាសូមមេត្តាចូលរួមនៅក្នុងការតន្ទាល់នៅពីរង្វាន់នេះសម្រាប់ជ
ឆ្នាំ2013ចាសូមអរគុណសូមជម្រាបចំពោះខ្ញុំមកខ្ញុំមានការជំរុញលើកទឹកចិត្តចំពោះក្រុមហ៊ុន SME នៅក្នុងស្រុកយើងដើម្បីចូលរួមក្នុងការប្រកួតពានរង្វាន់នេះដោយហេតុផលទី1គឺជាឱកាសសម្រាប់ក្រុមហ៊ុនក្នុងស្រុកដើម្បីបង្ហាញខ្លួននៅលើឆាកអន្តរជាតិទី2គឺជាការដែលបង្ហាញឲ្យអ្នកដទៃក៏ដូចជាអ្នកក្នុងស្រុកក៏ដូចជាខាងបរទេសគេមើលមកគេថាឃើញថាក្រុមហ៊ុនរបស់យើងពិតជាមានសមត្ថភាពមានលទ្ធភាពអាចប្រកួតនៅក្នុងការដែលទទួលយកពានរង្វាន់បានគឺជាស្នាដៃមួយរបស់ក្រុមហ៊ុនហើយក្រុមហ៊ុនមានការទទួលខុសត្រូវខ្ពស់នៅក្នុងកិច្ចការសង្គមក៏ដូចជាក្នុងអភិបាលកិច្ចរបស់ក្រុមហ៊ុនដូច្នេះនៅក្នុងការដែលអាចទទួលបានពានរង្វាន់គឺជាការដែលបង្ហាញថាក្រុមហ៊ុនយើងមានសមត្ថភាពគ្រប់គ្រាន់នៅក្នុងការដែលធ្វើអាជីវកម្មក៏ដូចជាការទទួលខុសត្រូវនៅក្នុងសង្គមហើយដៃគូវិនិយោគទុនក៏ដូចជាដៃគូធ្វើពាណិជ្ជកម្មជាមួយគ្នាក៏ដូចជាអតិថិជននឹងបង្កើននូវការមានទំនុកចិត្តខ្ពស់ចំពោះក្រុមហ៊ុនដែលបានទទួលនូវពានរង្វាន់នេះអរគុណច្រើនណាស់ទៀតស្លោកនៃខ្លឹមសាររបស់ MSC1 Asia 1នឹងគឺតោតទៅលើក្រុមហ៊ុនដែលគ្រប់គ្រងប្រជាពលរដ្ឋក្រុមហ៊ុនដែលលើកស្ទួយហើយនឹងក៏អភិវឌ្ឍសង្គមហើយនឹងក្រុមហ៊ុនដែលគ្រប់គ្រងចូលរួមការពារបរិស្ថានអញ្ចឹងមានក្រុមហ៊ុនច្រើនណាស់នៅលើលោកនេះប៉ុន្តែក្រុមហ៊ុនចំនួនគឺថាយើងអាចនិយាយថាផ្ដោតលើផលចំណេញហើយនឹងការគេហៅថាជាតូនការរស់ជីវិតពេញលក្ខណៈតែ SMP Award នេះគេប្រាប់ទៅលើការជួយជំរុញនិងជួយប្រជាពលរដ្ឋទៅនឹងសង្គមនិងបរិស្ថានអញ្ចឹងខ្ញុំជឿជាក់ថានៅសុខភាពយើងនេះជាពិសេសប្រទេសដែលឆ្លងទេសភ្ជាប់ហើយមានជាតាធម្មជាតិច្រើនហើយប្រជាពលរដ្ឋយើងក៏ត្រូវការមានការជួយជ្រោមជ្រែងគ្នាដើម្បីលើកទឹកចិត្តអភិវឌ្ឍទាំងអស់គ្នាអញ្ចឹងក្រុមហ៊ុនឆ្លើយណាដែលសង្គមនេះកំពុងតែធ្វើបង្រឹងនៅលើទឹកចិត្តដើម្បីឲ្យជួយគ្នាទៅវិញទៅមកហើយគិតសិកម្មថាក្រុមហ៊ុនមួយចំនួនដែលថាកំពុងអនុវត្តនឹងបន្តខ្លួនធ្វើបន្តទៀតដើម្បីការទទួលស្គាល់បើមិនទទួលស្គាល់នៅក្នុងជំនាញបរិថាសង្គមរបស់យើងទេខ្ញុំជឿថាសង្គមអន្តរជាតិក៏គេអាចទទួលស្គាល់បានដែរប៉ុន្តែចំពោះក្រុមហ៊ុនចំតល់ការទទួលពានរង្វាន់នេះបញ្ជាក់ថាជាការលើកទឹកចិត្តទឹកចិត្តមួយហើយបង្រួញឲ្យគាត់បន្តសកម្មភាពដែលគាត់បានធ្វើមកតាំងពី2005មកគឺថាធ្វើយ៉ាងម៉េចក៏ដោយមិនត្រឹមតែជាអាជីវកម្មរស់ជីវិតមួយទេប៉ុន្តែជាស្ថាប័នមួយបណ្ដុះបណ្ដាលពលរដ្ឋលើកទឹកចិត្តលើកស្ទួយនិងគេហៅថាជំរុញយុវជនយើងឲ្យមានភាពក្លាហានពេញថាមានចិត្តបណ្ដុះបណ្ដាលចង់រៀនសូត្រកែខ្លួនឲ្យបានជាក្មេងល្អសិស្សល្អគុណល្អហើយនឹងការគ្រប់គ្រងនេះខ្ញុំសូមស្នើពោដល់បុគ្គលជំនាញដែរថានេះជាស្ដីលើកទឹកមួយដ៏ធំបណ្ដុញឲ្យយើងបន្តនៅស្កាប់ពីមុខបាទមកកិត្តិកម្ម SME 1 AG Award នេះខ្ញុំសូមលើកទឹកចិត្តឲ្យសហគ្រិនខ្ញុំតូចនៅមជ្ឈមណ្ឌលពាណិជ្ជកម្មជាតិរបស់យើងកលែកមើលចាប់អារម្មណ៍ដើម្បីត្រៀមខ្លួនជាពិសេសនៅឆ្នាំ2013 2014ខាងមុខបន្តទៀតដោយសារនៅពេលដែលយើងចូលរួមប្រកួតប្រជែងនៅក្នុង Award បែបនេះបែបដូចជា SME 1 AG Award ឬក៏ Award ផ្សេងៗទៀតដែលលើកទឹកចិត្តដល់ពាណិជ្ជករនៅពាណិជ្ជកម្មជាតិរបស់យើងវាមិនត្រឹមតែនាំមកនៅកិត្តិនាមគឺឈ្មោះរាជការផ្ដល់កម្លាំងចិត្តលើកទឹកចិត្តដល់បុគ្គលិករបស់យើងក្នុងក្រុមហ៊ុនទេប៉ុន្តែវាធ្វើឲ្យយើងមានលក្ខណៈល្អប្រសើរជាមុនទាំងពាក់កតាអភិបាលកិច្ចក្រុមហ៊ុនតាមការរៀបចំប្រព័ន្ធតម្លាភាពនៅក្នុងកណន័យភាពនៅក្នុងប្រព័ន្ធកណន័យរដ្ឋរបស់យើងក៏ដូចជាធ្វើឲ្យក្រុមយើងបានដឹងកាន់តែច្រើនថែមទៀតពាក់ព័ន្ធជាមួយនឹងទំនួលខុសត្រូវនៅក្នុងសង្គមថាតើអាជីវកម្មរបស់យើងដែលយើងដំណើរការទៅมันគ្រាន់តែគូបំណងក្នុងការរកប្រាក់ចំណូលចំណេញសម្រាប់តែក្រុមម្ចាស់ភាគហ៊ុនឬក៏ក្រុមហ៊ុនមួយនោះទេប៉ុន្តែយើងខ្លួនឯងត្រូវមានបេសកកម្មសង្គមមួយដែលយើងចូលរួមបរិច្ចាគទៅក្នុងសង្គមវិញហើយបន្ថែមទៀតនោះគឺយើងលើកទឹកចិត្តស្មារតីជាសហគ្រិនភាពឬសានិទ្ទេសកម្មជារបស់យើងយើងសង្កេតឃើញថាមានប្រជាជនរបស់យើងនៅមានចំនួនកំណត់មានកម្រិតនៅឡើយដែលយល់ដឹងបានច្បាស់ពីអ្វីទៅដែលជាសហគ្រិនភាពពិតប្រាកដមិនមែនគ្រាន់តែការធ្វើដើម្បីយកកត្តាចំណូលដាក់ខោបៅខ្លួនឯងប៉ុន្តែគឺជាការចូលរួមចំណែកក្នុងសង្គមតាមរយៈវិស័យកម្មនៃអាជីវកម្មរបស់យើង
បាទខ្ញុំសូមលើកទឹកចិត្តថាវាជារឿងមួយល្អដែលយើងចូលរួមគួតវិជ័យនៅក្នុងអាវុធផ្សេងៗឧទាហរណ៍ដូចជា SME 1 SG អាវុធចាសសូមអរគុណលោកចាស់ហើយសូមអរគុណលោកទាំងអស់ដែលជានាយករបស់ក្រុមហ៊ុនទាំងមូលដែលបានទទួលបានពានរង្វាន់ឆ្នើមសហគ្រាសនៅក្រៅប្រទេសសហបរិយាចាសហើយសូមចូលរួមអបអរសាទរថ្មីក៏ដូចជាសូមជូនពរឲ្យក្រុមហ៊ុនរបស់លោកកាន់តែមានភាពរីកចម្រើនហើយអាចនៅទទួលពានរង្វាន់ SME 1 Asia Award ឆ្នាំ2013ទៀតឬក៏ពានរង្វាន់ផ្សេងៗទៀតដែលឲ្យលោកចង់ចូលរួមនៅក្នុងការប្រកួតប្រជែងផងដែរចាសសូមអរគុណចាសហើយសូមជម្រាបលោកអរគុណចំណាយលោកក្នុងវាជាដៃគូសម្រាប់សរុប SME 1 Asia Award ឆ្នាំ2013នេះហើយដែលជាតំណាងរបស់ APF Group ប្រចាំនៅកម្ពុជាលោកមានចំណាប់អារម្មណ៍ក៏ដូចជាមតិខាងផ្នែកយ៉ាងណាខ្លះជួយទៅដល់ក្រុមហ៊ុនឯកជនក៏ដូចជាសហគ្រាសខ្នាតតូចនិងមធ្យមនៅក្នុងប្រទេសកម្ពុជាទៀតបាទតើតើនឹងចំណាប់អារម្មណ៍របស់ខ្ញុំគឺមានសេចក្តីរំភើបរីករាយហើយជាមោទនភាពមួយដែលកម្ពុជាយើងជាលើកទី1ដែលបានមាន4ក្រុមហ៊ុនទៅចូលរួមប្រកួតទទួលបានជ័យលាភីហើយនេះជានិមិត្តសញ្ញាមួយដែលកម្ពុជាយើងក៏មានក្រុមហ៊ុនល្អៗដែលទទួលបាននៅការទទួលស្គាល់ជាលក្ខណៈតំបន់និងជាលក្ខណៈអន្តរជាតិហើយខ្ញុំជឿជាក់ថាលក្ខណៈសម្បត្តិទាំងនេះទីកោការគំរូទាំងនេះគឺថានឹងជាមានសញ្ញាមួយជំរុញឲ្យមានការចូលរួមជាបន្តបន្តទៀតពីសហគ្រិនផ្សេងទៀតតែនៅពេលដែលមានការចូលរួមកាន់តែច្រើនមានការកិច្ចខំប្រឹងប្រែងការរៀបចំពង្រឹងគុណភាពរបស់ស្ថាប័នខ្លួនឯងទាំងដោយលោកទាំង4បានលើកឡើងហើយអំពីលក្ខណៈសម្បត្តិក៏ដូចជាការកិច្ចខំប្រឹងប្រែងការរៀបចំនោះគឺថានឹងធ្វើឲ្យស្ថាប័នសហគ្រិនអាចទៅប្រជុំនៅកម្ពុជានេះកាន់តែមានការលូតលាស់ហើយជាពិសេសគឺថាការត្រៀមខ្លួនសម្រាប់ឆ្នាំ2015តែជាពេលវេលា Asian Integration ចូលមកដល់ហើយដៃគូជាច្រើនមកពីក្រៅប្រទេសគេនឹងរកដៃគូនៅក្នុងស្រុកដែលមានការត្រៀមលក្ខណៈវិទ្យាសាស្ត្រមានមូលដ្ឋានល្អដែលគេជឿទុកចិត្តបានមានការទទួលស្គាល់ពីទីលក្ខណៈអន្តរជាតិនេះគឺថាគាត់នឹងអាចចាប់យកនៅឱកាសជាដៃគូវិនិយោគក៏ដូចជាធ្វើនៅមុខរបរបានធំទូលាយជាងមុនច្រើនជាងមុនមិនជាបុគ្គលដែលនឹងទទួលរងចាំនៅពេលថាការកម្រៀបបំឯងទៅលើមុខរបរនោះទេដែលជាចំណាប់អារម្មណ៍ចុងក្រោយរបស់ខ្ញុំចាសសូមអរគុណលោកហើយក៏សូមកោតសរសើរចំពោះកិច្ចខំប្រឹងប្រែងនៅក្នុងការសម្របសម្រួលរបស់លោកដែរចាសដើម្បីឲ្យមានវត្តមានក្រុមហ៊ុនឆ្នើមឆ្នើមជាងពីប្រទេសកម្ពុជារបស់យើងនៅលើឆាកអន្តរជាតិដូចថាកម្ពុជាយើងកំពុងតែមានភាពចម្រើនជាពិសេសវិស័យសហគ្រាសខ្នាតតូចនិងមធ្យមទាំងនោះចាសសូមអរគុណលោកសូមអរគុណ